នេះជាការងារប្រចាំថ្ងៃរបស់បងស្រីថៃធីយីនៅឃុំគីវ៉ាស្រុកកោងាងខេត្តត្រវិញគ្រួសារគាត់ផ្សារភ្ជាប់នឹងរបរវិចនំអន្សមជ្រូកជាង20ឆ្នាំកន្លងមុននេះគាត់វិចសម្រាប់ប្រគល់ឲ្យអ្នកលក់នៅផ្សារត្រកួងឆ្នាំ2016បងស្រីយីបើកមូលដ្ឋានលក់នំអន្សមជ្រូកដោយខ្លួនឯងការងារវិចនំនិងលក់នំអន្សមជ្រូករបស់គ្រួសារគាត់ងាយស្រួលពិសេសគឺនៅឱកាសបុណ្យទានម្ដងម្ដងប្រហែលថ្ងៃទៅ200ម៉ាន10 300អញ្ចឹងហើយចូលឆ្នាំខ្មែរភាយើងនឹងធីមួយថ្ងៃក៏500នំគាត់ក៏ប្រន់នំបាទបើនេះចូលឆ្នាំផងវៀតណាមធីយើងវិច្រើនពីមួយថ្ងៃចែងក៏ទៅ4-5000នំរងថ្ងៃផងយើងហ่าរក្សាអាធឿលលបេលបរផងយើងវិញលែងហូលែងវិញក៏ច្រាបានសប្តាហ៍ថ្ងៃឃុំគីមហ្វាមានប្រមាណ20គ្រួសាររស់នៅប្រកបរបរពីនំអន្សមជ្រូកក្នុងនោះមានប្រមាណ6មូលដ្ឋានធ្វើជាប្រចាំហើយបានជួសឈ្មោះយីហោមូលដ្ឋានទាំងឡាយនេះមួយថ្ងៃមួយថ្ងៃគាត់គង់ឲ្យទីផ្សារប្រមាណ1600នំគ្រួសារវិញនំអន្សមជ្រូកសង្កេតទាំងអស់សតតែមានជីវភាពលំនឹងអាស្រ័យលើមុខរបរនឹងដែរកាលមិនគង់យើងគង់ខ្វះខាតដែរបងតែចាប់មុខរបរនឹងបានរឿងប៉ឹងគេយើងអាចនឹងធូរធារឡើងបានក្នុងមួយឆ្នាំយើងមានចំណូលបបបោទាំងមិនធូរហើយមួយទៀតគេយើងរកណាប៉ឹងគេជួយចេះហួជាងនឹងគេនោះធូរហើយយើងអត់បីណាណាចុងជើងដែរឡាំញ៉ោលែនិយាយរួមមុននេះគ្រួសារទាំងឡាយនៅទីនេះវិចនំតិចតួចចំណែកសប្ដថ្ងៃមានមួយច្រើនម្ល៉េះហើយគ្រួសារទាំងនេះដោះស្រាយបានការងារធ្វើឲ្យពលករនៅនឹងកន្លែងមានចំនួនបង្គួរផងដែរនៅឱកាសបន់ជួឆ្នាំថ្មីបន់សែនដូនតាបន់ជួឆ្នាំវៀតណាមវិចនំអន្សមជ្រូកមួយថ្ងៃរាប់សិបពាន់នំប្រការនេះទីមួយដោះស្រាយបានការងារធ្វើនៅភូមិភាគឲ្យគ្រួសារដែលគ្មានការងារធ្វើទី2គ្រួសារវិចនំនីមួយៗសុទ្ធតែធូរធារគ្រួសារអ្នកស្រីថៃធីវុយជាគ្រួសារខ្មែរមួយដំបូងនៅឃុំគីមហ្វាធ្វើរបរវិចនំអន្សមជ្រូកសម្រាប់លក់គាត់និងប្អូនស្រីពីរនាក់ទៀតបានម្ដាយផ្ទេររបរតាមរបៀបវិចនំរបស់គ្រួសារមុននេះក្នុងពេលដំបូងគាត់វិចនំអន្សមជ្រូកក្រេកដាលក់តាមភូមិស្រុកប៉ុន្តែចំនួនមិនច្រើនប្រមាណ10ឆ្នាំមកនេះពិសេសគឺពេលប្រណិតផលនំអន្សមជ្រូកត្រកួងបានអ្នកជាច្រើនស្គាល់គឺការវិចនំអន្សមជ្រូករបស់គ្រួសារកាន់តែរីកចម្រើន2ឆ្នាំកន្លងគ្រួសារគាត់ក៏បានចុះឈ្មោះពាណិជ្ជសញ្ញាជាមូលដ្ឋាននំអន្សមជ្រូកកោវួយត្រកួងយើងតែដាក់ឲ្យគេគេយកស៊ីឲ្យកម្លែងទៅបណ្ដំដាក់ទៅកន្លែងដាក់ខ្សែគង់ទៀតនេះលោកបានទៀងអីវិញយងលោតឲ្យលោកមិនបុកតិចតែមិនណឹងទេ40នំ50នំលោកបីវិញថ្ងៃដល់លោនឹងលោកទៅ100ជាង100ជាងធម្មតា200 200ជាងពីក៏ដល់ជួយឆ្នាំចិនលោកមួយថ្ងៃ2000នំមកតាមអ្នកស្រីវួយសប្ដថ្ងៃនំអន្សមជ្រូកត្រកួងពុំត្រឹមតែលក់ក្នុងខេត្តប៉ុណ្ណោះទេគឺនៅទាំងមានអតិថិជនជាច្រើននៅតាមភូមិភាគផ្សេងផ្សេងក៏តែងតែមកកក់តំណែងផងដែរហេតុនេះគ្រួសារគាត់តែងតែខិតខំរក្សាកិត្យានុភាពអំពីរបស់វិចនំអន្សមជ្រូករបស់គ្រួសារជាក់ស្ដែងមូលដ្ឋានតែងតែប្រើអង្ករដំណើរប្រភេទឆ្ងាញ់ហើយដើម្បីឲ្យនំមានពណ៌សម្បុរជោគជ័យធានាសុខភាពអ្នកបរិភោគមូលដ្ឋានប្រើតែស្លឹកងប់ដើម្បីបង្កើតពណ៌បំណោះគេមិនបាយធ្វើគេស៊ីស្អាតបាត់ណាម៉ាយជាងដែរគេស៊ីមិនគេជុងដែរគេមិនតែធ្វើប្រែប្រួលគេស៊ីដែរ
ទៅវិញឆ្ងាយដើម្បីអនាគតយើងនោះតដល់កូនដល់ចៅទេបានធ្វើឲ្យស្មើធ្វើវិញវិញមកគេមិនអោយធ្វើនេះតែព្រៀបដាស់ទេតណើបព្រះតតោតណើបនឹងលែងស្ ਾਇ លាហើយដូរព្រះយើងជុំអោយណើបថ្លៃលើទៅអោយទៅចិត្តកុំអោយណើបព្រៀបដាស់ខ្ញុំយកទេសប្តាហ៍មូលដ្ឋានដំអន្សំជ្រូកកោវួយត្រកួងនៅទាំងបង្កកាងារធ្វើជាប្រចាំអោយពលករពលករនី3នាក់ក្នុងថ្ងៃធម្មតាចំណែកក្នុងថ្ងៃបុណ្យទានគឺមានពលករពលករនីរាប់សិបនាក់មកស៊ីឈ្នួលវិចនំអ្នកវិចនំទាំងអស់សន្តតែប៉ិនប្រសពតួយ៉ាងដូចជាបងស្រីយ៉ាននីស៊ីឈ្នួលវិចនំអោយមូលដ្ឋានរបស់អ្នកស្រីវួយជាង4ឆ្នាំកន្លងគាត់ឲ្យដឹងថាដើម្បីវិចបាននំស្អាតនឹងស្មើអំពីខ្នាតដំបងក៏ត្រូវតែប៉ាន់ស្មានចំនួនអង្ករប្រហាក់ប្រហែលគ្នាសម្រាប់នំនីមួយនីមួយបន្ទាប់ពីនោះគាត់ជ្រើសយកសាច់ខ្លាញ់សណ្ដែកបាយពងទាប្រៃដាក់ធ្វើស្នូលពេញទៅនយដែលងាយក៏មិនទៅឡាប់ទេបបាក់ហើយគេទៅឡាប់ហើយយើងទៅសូវបបាក់យើងវាទៅយើងទៅយើងយកពងទាជំរឿនเหมือนน้อยสายที่คงเตียนแกเตียนเรียนละเตียนละหดไงนิ่งจริงนะเตียนยังจะตาเตียนกาตาไว้เกียงใส่ใส่แต่งแต่บ้านประกอบการเงียอ้อยวิกนมจำในเกียงประประวิ่งแต่งแต่รับรวงจองนมหายกาจองนมก็สำหรับตอนคุณเพียบรบบ่นมอันซอมจุลพองได้ตามบองเกียงฝ่ายหนาเนี่ยจองนมเตยจับอารมณ์ตอนกลมเลียดรบบักใสធ្វើយ៉ាងណាឲ្យស្មើគ្នាលំមជាប់កុំឲ្យនំត្រូវជ្រាបទឹកពេលស្ងោចាញ់យកស៊ីស្អីអត់ចឹងនោះធ្វើហ្នឹងចាញ់ខ្ញុំបានទីស្ញែងខាងចောင်းមិនដបងផាត់កាន់ដែរមិនដបងបាក់ដែរក្រោយយើងចောင်းធ្លាប់ដែរមកកាន់សំខាន់តែរឿងចောင်းមួយហ្នឹងហើយយើងចောင်းជាប់ហើយហាប់នំជាមួយទឹកជួយនំវាដាក់ទឹកបានយូរហើយក្រោបងអូមនឹងបានចោលស្មើជាប់ព្រឹងក្នុងមិត្តបានយូរទៀតក៏តាមបងញ៉ាដែរស្ងោនំគឺជាដំណាក់កាលចុងក្រោយក៏ដើរតួនាទីយ៉ាងសំខាន់ផងដែរពិសេសក្នុងពេលស្ងោនំអន្សមជ្រូកអ្នកស្ងោត្រូវតែតាមដានកម្រិតទឹកក្នុងឆ្នាំងជាប្រចាំហើយស្រង់នំត្រឹមត្រូវតាមពេលកំណត់មិនដំបូងយើងរៀងណាំងរៀងអីឲ្យជ្រះហើយរៀបនំហើយអស់ជួយទឹកស្អាតចាប់ផ្ដើមកាត់ភ្លើងរហូតដៃទឹកពុះទាំងអស់ស្ងោទាំងអស់8ម៉ោងទៅរាប់ទៅទឹកពុះឡើងមិននឹងស្រង់បើប្របចោលតែកន្លះម៉ោងហើយចិញ្ចឹមហាយបាននំក៏មួតមកស្អាតរឿងភ្លើងហើយទឹកមករីងសោះចេះតែថែរហូតណាពេលស្រង់ចប់ទឹកស្អាតតើទឹកស្អាតរបស់រីងទឹករីងទឹកខ្មៅកបាយខូចនេះសពថ្ងៃមូលដ្ឋាននំអន្សមជ្រូកកោវួយត្រកួងក៏ល្បីឈ្មោះហើយបានអ្នករាល់គ្នាជល់ចិត្តតាមអ្នកស្រីថាច់ធីវួយនំអន្សមជ្រូករបស់គ្រួសារពុំត្រឹមតែលក់ក្នុងខេត្តប៉ុណ្ណោះទេគឺអតិថិជនជាច្រើននៅតាមភូមិភាគផ្សេងផ្សេងក៏តែងតែមកកក់តំណែងផងដែរប្រមាណ3ឆ្នាំមកនេះគ្រួសារគាត់នៅទាំងបើកតូបលក់នៅទីក្រុងត្រវិញទៀតផងហើយរឿងការជួបទុកលំបាកហ្នឹងក៏ជួបដែរប៉ុន្តែដោយឡែកគ្រួសាររបស់យើងខ្ញុំហ្នឹងខំមកថាពុះពៀឧបសគ្គគ្រប់បែបសពយ៉ាងទាំងអស់ដើម្បី
ឲ្យគេចផិតអំពីការទុកលំបាកយើងធ្វើយ៉ាងណាដូចជារក្សានូវគុណភាពនំរបស់ផងយើងតាំងពីដើមរហូតដល់ទីបំផុតហ្នឹងឲ្យមានការឆ្ងាញ់និងរក្សាគុណភាពជារៀងជាប់រហូតមិនឲ្យមានការមិនមានប្រែកន្លែងទៅជាបកការណផ្សេងឡើយដូច្នេះបាននំអសមដែលយើងខ្ញុំធ្វើហ្នឹងមានការរីកចម្រើនតាំងពីដើមរហូតមកដល់ថ្ងៃហ្នឹងមិនមានសក្តីរីករាយសบายជាច្រើនជាខ្លាំងណាស់ពីព្រោះថានំរបស់ផងយើងកាលណាបើធ្វើចាញ់ហើយអស់ចាញ់ហើយគេទិញអស់ហើយចៃគេទិញអស់ហើយគេឲ្យតម្លៃមកថានំហ្នឹងមានគុណភាពឆ្ងាញ់ឧជារករអូបឈ្ងុយឆ្ងាញ់គ្រប់បែបតបយ៉ាងទាំងអស់ដូច្នេះនំយើងកាន់តែកាន់ឡើងដូច្នេះមានការសบายរីករាយក្នុងចិត្តនំអន្សមជ្រូកជានំប្រពៃណីរបស់ប្រជាជននៅវិរៈសន្ធិគូឡុងពិសេសគឺនៅឱកាសបន្ទានសប្តាហ៍ពេលគ្រួសារជាច្រើនមិនទៀបចំពេលវេលាវិជ្ជនំក្នុងឱកាសបុណ្យទានដូចមុនទៀតគឺមាមីងនៅឃុំគីមវ៉ាស្រុកកងងាងខេត្តត្រវិញជាសារវ័នឆ្លៃតតបានដំណើរការបរិភោគផ្ដើមពីនោះមានចំនួនបង្គួស្ថេរភាពរបស់វិជ្ជនំអន្សមជ្រូកនៅត្រកួងនិងរីកចម្រើនជាបន្តទៀតពេលរក្សាបានសំណុំពរអំពីគុណភាពគ្រប់វិស័យរបស់ផលិតផល។